ឥឡូវបងប្អូនយើងមកជួបម្ចាស់ចំការវិញ បាន4តោនកន្លះ បាទនេះម្ចាស់ចំការ កាលហ្នឹងញឹមញឹមដល់ហើយនៅនេះគេហៅស្រុកអីគេបង នៅនេះហៅកណាត់លៀង កណាត់លៀងហ៎ បាទ សង្គមថ្មីខេត្តព្រះវិហារ បាទ OK ហើយបាញ់បាញ់អានេះបាញ់បានប៉ុន្មានដងហើយចន្ទីនេះ បាញ់បាន3ដងហើយ 3ដង បាទ បងប្អូន3ដងណែ3ដងហ៎មិនចេះតែថាទេណា នោះខាងលើ បាទបងប្អូនមើលខាងលើ កោមកោមនេះ បាទហើយ3ដងហ៎រាល់ឆ្នាំផ្លែអញ្ចឹងដែរទេបង ផ្លែឆ្នាំទៅផ្លែរឿងអន់ជាងនេះ ផ្លែអន់ជាងនេះណា បាទឆ្នាំនេះបានខ្លាំង គឺខ្លាំង ព្រោះប្រើខ្ញុំប្រើបាន2ឆ្នាំហើយឆ្នាំ បាទ ទៅអឺអត់សូវផ្លែទេដល់ឆ្នាំនេះផ្លែខ្លាំងជាងឆ្នាំទៅទៀត បាទ បាទ អញ្ចឹងបងប្អូននៅខាងសង្គមថ្មី បាទកុំភ្លេចណានេះមកមើលឲ្យ model នេះបងបងបងកាន់កាន់អានេះមួយមកនេះនេះបងប្អូន មិនចេះតែថាទេណា ក្រោម បាទមិនចេះតែថាទេណានិយាយមិនចេះ លុំលុំ បាទមិនលុំលុំទេណា ជីឆ្នាំនេះពិតជាប្រកែរបស់គេមែនណា បាទម្ចាស់គាត់និយាយពី ឆ្នាំទៅខ្ញុំបាញ់5ដង បាទ ហើយដល់ឆ្នាំនេះបាញ់បាន13ដងហើយផ្លែជាងឆ្នាំទៅទៀត អឺ ហើយអត់មានបានដាក់ជីគល់ដាក់អីទេ អត់ទេដាក់ជីគល់ទៀត តែជីហ្នឹងមួយឈុតតែនេះគឺពណ៌ខៀវ បាទបាទ ពណ៌ស្វាយមួយទៀត បាទហើយបងឯងចង់ផ្ដាំផ្ញើខ្លះដល់អ្នកធ្វើចន្ទីទាំងអស់គ្នា អឺខ្ញុំចង់ផ្ដាំផ្ញើទៅអ្នកចំការចាំទីទាំងអស់គ្នាទាំងចការតលងអី បាទបាទ អឺបើសិនជាមានចំណាប់អារម្មណ៍មកប្រើនៅជីរបស់ក្រុមហ៊ុន W Betterlife របស់យើងនេះគឺល្អមែន បាទ ល្អប្រើ បងប្អូនគ្នាមើលនេះ ខ្ញុំប្រើទៅជោគជ័យឃើញថាជោគជ័យមែនមើលផ្លែល្អ អូផ្លែផ្លែខ្លាំងមែនទែន គល់យកបានបើដាក់ជីគល់ទៀតផ្លែយ៉ាស់មែកហ្មង OK ឥឡូវ បានដាក់ជីក្នុងផ្លែប៉ុណ្ណេះហើយ បាទឥឡូវបងប្អូននេះខ្ញុំខ្ញុំខ្ញុំឲ្យដើរមើលបន្តទៀត បាទ បាទនេះមកចកោមមកចកោមគឺអត់មានក្រោម10ទេបងប្អូនមានតែលឹះមើលមើលនេះ នេះមើលខាងនេះផ្លែ បាទ ប្រក់ មើលចឹងចឹងអីនេះបាទមើលនេះមើល ផ្លែ ផ្លែផ្លែមែនតើហ្មងចឹងជឿជាក់ទៅលើ GW Betterline 100%ហើយបាទចឹងបងប្អូនចង់បានជីយកទៅប្រើប្រាស់អ្នកមកពាក់នៅខាងមកបែកខាងសង្គមថ្មីអាចតំណតំណងមកបងបងប្រុសបានបាទ តាមលេខទូរស័ព្ទ បាទលេខ លេខទូរស័ព្ទរបស់ខ្ញុំ06គុត53 63 99 បាទបាទបាទ 1097 បាទបាទមានមួយខ្សែទៀតទេបង ខ្សែទៀត085 63 6គុត64 បាទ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  បាទ OK ចឹងបងប្អូនដែលចង់បាទចង់បានតំណាំល្អហើយបើថាមិនមិនមិនជឿជាក់100%ទេអាចមកមើលដល់ចការគាត់បានបាទដាក់លេខទូរស័ព្ទទៀត បានមកមើលដល់ចការជាក់ស្ដែងហ្មង OK អរគុណបងអរគុណ